បើអភិនហាមិនកើតយើងបង្កើតវាឡើងដោយខ្លួនឯងជីវិតរបស់មនុស្សយើងគ្មានទីរឿងចៃដន្យជីវិតដែលមានគុណតម្លៃខ្ញុំចំណាយពេលយ៉ាងយូរតម្រាំតែរកឃើញចំណុចល្អនៃកាយសម្បទាដែលខ្ញុំមានតាំងពីកំណើតម៉ែពោពោះខ្ញុំជាកូនដំបូងតាំងពីកើតអាយុ25ឆ្នាំម៉ែធ្លាប់ធ្វើជាឆ្មបនិងកលានុបដ្ឋាយិកាពេទ្យកុមារប្រចាំការនៅបន្ទប់ឆ្លងទន្លេមើលថែម្ដាយនិងទារករាប់រយនាក់ម៉ែដឹងច្បាស់ថាត្រូវប្រតិបត្តិយ៉ាងណាពេលពោពោះកត់ទទួលទានសម្លមមប្រុងប្រយ័ត្ននៅពេលប្រើថ្នាំមិនពិសាជាតិអាកុលមិនពិសាថ្នាំអាស្ពីរីនឬក៏ថ្នាំបំបត្តិការឈឺចាប់ផ្សេងផ្សេងកត់ទៅរកពេទ្យដែលល្អបំផុតហើយពេទ្យទាំងនោះក៏ផ្ដល់ទំនុកចិត្តថាគ្រប់យ៉ាងនឹងគ្មានបញ្ហាតែទោះជាយ៉ាងនេះកត់នៅតែបារម្ភនៅពេលចិត្តគ្រប់ខែឆ្លងទន្លេម៉ែនិយាយពីក្តីបារម្ភឲ្យពុកស្ដាយជាច្រើនដងដោយប្រាប់ថាខ្ញុំសង្ឃឹមថាកូននឹងគ្មានបញ្ហាមានការត្រួតពិនិត្យអ៊ុលត្រាសោន2លើកក្នុងអំឡុងពេលពោពោះតែមិនឃើញមានអ្វីខុសប្រក្រតីពេទ្យប្រាប់ថាជាក្មេងប្រុសតែមិនបាននិយាយដល់រឿងដែលគ្មានដៃគ្មានជើងនោះឡើយនៅពេលខ្ញុំកើតមកនៅថ្ងៃទី4ខែធ្នូឆ្នាំ1982ដំបងម៉ែមិនទាន់ឃើញខ្ញុំទេសំណួរដំបងដែលកើតសួរពេទ្យនោះគឺកូនខ្ញុំប្រក្រតីដែរទេមានតែភាពស្ងប់ស្ងាត់ជាចម្លើយកាលបើពេលវេលា1នាទី1នាទីកន្លងទៅហើយពេទ្យនៅតែមិនទាន់នាំយកខ្ញុំទៅឲ្យកើតមើលកើតមានអារម្មណ៍ដឹងភ្លាមថាច្បាស់ជាមានអ្វីខុសប្រក្រតីក្រៅពីមិនបាននាំយកខ្ញុំទៅឲ្យម្ដាយខ្ញុំពោហើយពួកគេថែមទាំងបានហៅពេទ្យកុមារម្នាក់ហើយទៅឈរពិនិត្យខ្ញុំនៅជ្រុងមួយទៀតក្នុងបន្ទប់នៅពេលម៉ែខ្ញុំបានឮសំឡេងក្មេងយំងាឡើងភ្លាមកើតកធូរទ្រូងប៉ុន្តែពុកដែលសង្កេតមើលខ្ញុំនៅពេលដែលកើតមកថាដៃម្ខាងរបស់ខ្ញុំបានបាត់កើតក៏មានអារម្មណ៍រមូលពោះនិងត្រូវគេជូនចាញ់ពីបន្ទប់ដោយការតក់ស្លុតនឹងរូបភាពដែលបានឃើញពួកកលានុបដ្ឋាយិកានិងពេទ្យប្រញាប់ខ្ចប់ខ្លួនខ្ញុំទុកតែនេះมันអាចបិទបាំងភ្នែកម្ដាយខ្ញុំដែលធ្លាប់បង្កើតកូនឲ្យគេមកជាច្រើនរយដងបានឡើយកាត់បានយល់អំពីទឹកមុខក្រុមគ្រូពេទ្យនិងកលានុបដ្ឋាយិកាដឹងច្បាស់ថាប្រកាសជាមានអ្វីខុសប្រក្រតីតើមានអ្វីកើតឡើងកូនខ្ញុំកើតអីកាត់ជជែកសួរដំបងពេទ្យមិនព្រមប្រាប់ទេតែនៅពេលដែលកាត់ដាក់អហង្ការថាត្រូវតែដឹងចម្លើយពេទ្យបានត្រឹមតែនិយាយភាសាពេទ្យមួយម៉ាត់ឡើងថា Phocomelia ពេទ្យឆ្លើយព្រោះតែធ្លាប់មានចំណេះដឹងផ្នែកកលានុបដ្ឋាយិកាម៉ែចាំពាក្យនេះបានថាមានន័យដល់សភាពក្មេងដែលកើតមកដៃជើងខុសប្រក្រតីឬក៏បាត់បង់ម៉ែស្ទើរតែមិនអាចទទួលយកបានថានេះគឺជាការពិតនៅខណៈនោះពុកនៅតក់ស្លុតមិនទាន់បាត់នៅខាងក្រៅព្រោះទាំងនឹកសង្ស័យថាខ្លួនឯងបានឃើញនៅអ្វីដែលគិតថាឃើញមែនឬក៏អត់នៅពេលដែលពេទ្យកុមារដើរមកនិយាយជាមួយពុកក៏ស្រែកយំថាកូនប្រុសខ្ញុំគ្មានដៃតាមការពិតទៅពេទ្យបានព្យាយាមនិយាយលួងលោមដើម្បីកុំឲ្យប៉ះពាល់អារម្មណ៍ខ្លាំងកូនប្រុសរបស់លោកមិនមានទាំងដៃនិងជើងពុករបស់ខ្ញុំអស់កម្លាំងកំហែងដោយការតក់ស្លុតនៅក្នុងចិត្តគិតអង្គុយនៅស្ងៀមនិយាយអ្វីមិនចេញមួយសន្ទុះមុននឹងសភាវគតិនៃការការពារភ្នាក់ឡើងកាត់ប្រញាប់ទៅប្រាប់ម៉ែឲ្យទៅមុនពេលឃើញខ្ញុំតែបែរជាត្រូវភ្ញាក់ផ្អើលនៅពេលដែលឃើញម៉ែកំពុងដេកយំពួកគេបានប្រាប់ឲ្យម៉ែដឹងហើយហើយនឹងនាំខ្ញុំមកឲ្យតែកាត់បានបដិសេធមិនព្រមបីខ្ញុំនិងប្រាប់ឲ្យយកខ្ញុំចេញទៅពួកគេលានុបដ្ឋាយិកានាំគ្នាយំពេទ្យឈ្មោះក៏យំដែរហើយប្រកាសណាស់ថាខ្ញុំក៏យំដែរនៅទីបំផុតគេលានុបដ្ឋាយិកាក៏នាំខ្ញុំដែលមានក្រណាត់រុំមកទុកនៅចិត្តម៉ែរបស់ខ្ញុំម៉ែរបស់ខ្ញុំអត់ត្រឹមសម្លឹងរបស់ដែលឃើញគឺជាកូនរបស់កាត់ដែលគ្មានដៃនិងគ្មានជើងមិនបានយកគេចេញទៅកាត់យំខ្ញុំមិនចង់ឃើញមិនចង់ប៉ះអ្វីឡើយ
ពុករបស់ខ្ញុំនៅខូចចិត្តរហូតដល់សប្តាហ៍ថ្ងៃដែលពេតមិនបានផ្ដាល់ពេលឲ្យកើតនិយាយជាមួយនឹងម៉ែដើម្បីបានត្រៀមចិត្តជាមុនបន្ទាប់ពីនោះនៅពេលដែលម៉ែដេកលក់ពុកក៏ទៅមើលខ្ញុំនៅក្នុងបន្ទប់ទីរួចហើយក៏ត្រឡប់មកប្រាប់ម៉ែថាកូនយើងគួរឲ្យស្រឡាញ់ខ្លាំងណាស់ពុកបានសួរម៉ែថាចង់ទៅមើលកូនហើយឬនៅតែម៉ែបដិសេធព្រោះចិត្តរបស់កើតមិនទាន់ស្ងប់ពុកយល់ពីអារម្មណ៍នេះនិងព្រមទៅតាមអារម្មណ៍របស់ម៉ែគួរតែមានការជប់លៀងនៅថ្ងៃដែលខ្ញុំកើតតែពុកនឹងម៉ែនិងមិត្តភ័ក្តិនៅព្រះវិហារបែរជាស្ថិតនៅក្នុងសភាពសោកសៅបើព្រះជាម្ចាស់ជាព្រះនៃសេចក្តីស្រឡាញ់ពួកគាត់នឹកសង្ស័យថាហេតុអ្វីបានជាព្រះអង្គបណ្ដោយឲ្យរឿងបែបនេះកើតឡើងខ្ញុំគឺជាកូនដំបូងជាធម្មតារឿងធំដែលគួរឲ្យសប្បាយរីករាយសម្រាប់គ្រួសារទូទៅតែគ្មានអ្នកណាជូនបាច់ផ្កាដល់ម៉ែរបស់ខ្ញុំនៅពេលដែលខ្ញុំកើតនោះទេចំណុចនេះធ្វើឲ្យកើតខូចចិត្តនិងកាន់តែអស់សង្ឃឹមម៉ែបានសួរពុកទាំងទឹកភ្នែកថាខ្ញុំមិនសមទទួលបានបាច់ផ្កាទេមែនទេឲ្យបងសុំទោសពុកប្រាប់អូនសមនឹងទទួលបានបាច់ផ្កាស្រាប់តែហើយពុកបានទៅហាងលក់ផ្ការបស់មន្ទីរពេទ្យមិនយូរប៉ុន្មានក៏ត្រឡប់មកវិញដោយមានបាច់ផ្កាសម្រាប់ម៉ែខ្ញុំបានដឹងរឿងទាំងនេះនៅពេលដែលមានអាយុប្រហែលជា13ឆ្នាំជាពេលដែលខ្ញុំចាប់ផ្ដើមសួរពីការកើតរបស់ខ្ញុំនិងប្រតិកម្មរបស់ពួកគាត់នៅពេលដែលឃើញខ្ញុំគ្មានដៃគ្មានជើងថ្ងៃដំបូងនៅថ្ងៃនោះខ្ញុំជួបរឿងមិនល្អនៅសាលាពុកបាននិយាយរឿងនេះប្រាប់ម៉ែគាត់ក៏យំជាមួយនឹងខ្ញុំដែរខ្ញុំបានប្រាប់ម៉ែថាខ្ញុំធុញទ្រាន់នឹងការដែលគ្មានដៃគ្មានជើងទៅហើយម៉ែយំហើយក៏ប្រាប់ថាគាត់នឹងពុកចាប់ផ្ដើមយល់ហើយថាព្រះជាម្ចាស់មានផែនការសម្រាប់ខ្ញុំនៅថ្ងៃណាមួយព្រះអង្គនឹងប្រាប់ពីផែនការនោះខ្ញុំនៅតែសួរសំណួរនេះជារឿយៗនៅពេលខ្លះក៏សួរពុកនៅពេលខ្លះក៏សួរម៉ែតែម្នាក់នៅពេលខ្លះក៏សួរទាំងពីរនាក់មូលហេតុដែលខ្ញុំចង់បានចម្លើយមួយផ្នែកព្រោះតែការចង់ដឹងទៅតាមធម្មជាតិនិងមួយផ្នែកទៀតមកពីការសួរដេញដោលពីមិត្តរួមថ្នាក់ជាដំបូងខ្ញុំខ្លាចតិចៗចំពោះរឿងដែលពុកនិងម៉ែអាចប្រាប់ខ្ញុំហើយដោយហេតុរឿងមួយចំនួនគឺជារឿងដែលពួកគាត់ពិបាកចិត្តទើបខ្ញុំមិនចង់បង្ខំគាត់ឲ្យឆ្លើយនៅពេលខ្លះក៏និយាយគ្នាដល់រឿងនេះគ្រាដំបូងដំបូងពុកនិងម៉ែប្រុងប្រយ័ត្ននិងថ្នមចិត្តខ្ញុំណាស់តែនៅពេលដែលខ្ញុំកាន់តែធំនិងកាន់តែដេញដោលទើបពួកគាត់ទម្លាយអារម្មណ៍និងភាពភ័យខ្លាចកាន់តែខ្លាំងព្រោះពួកគាត់បានដឹងថាខ្ញុំទទួលយកបានតែប៉ុន្តែបើទោះបីជាយ៉ាងនេះនៅពេលដែលម៉ែប្រាប់ថាមិនចង់បីខ្ញុំនៅពេលដែលខ្ញុំកើតសូមនិយាយត្រង់ត្រង់ថាវាគឺជារឿងដែលពិបាកនឹងធ្វើចិត្តបានណាស់នៅពេលនោះខ្ញុំគ្មានទំនុកចិត្តលើខ្លួនឯងស្រាប់ទៅហើយតែនៅពេលដែលបានឮថាម្ដាយរបស់ខ្លួនឯងមិនចង់ឃើញសាកស្រមើស្រមៃទៅមើលថាតើអ្នកមានអារម្មណ៍បែបណាខ្ញុំខូចចិត្តនិងមានអារម្មណ៍មិនទទួលបានការទទួលស្គាល់តែខ្ញុំនឹកឃើញរឿងដែលលោកទាំងពីរបានធ្វើចំពោះខ្ញុំតាំងពីពេលកើតមកនោះកាត់ពីសាត់ឲ្យឃើញពីសក្តីស្រឡាញ់ដែលផ្ដល់មកឲ្យខ្ញុំជាច្រើនរាប់មិនអស់នៅពេលដែលយើងនិយាយគ្នារឿងនេះខ្ញុំក៏ធំល្មមអាចនឹងឃើញរូបភាពខ្លួនឯងនៅក្នុងស្ថានភាពដែលម៉ែបានជួបហើយក្រៅពីការមានប្រភ្នូររបស់ម៉ែក៏គ្មានសញ្ញាប្រាប់អំពីភាពខុសប្រក្រតីណាណានៅពេលពពោះទើបកាត់តក់ស្លុតនិងភ័យខ្លាចបើខ្ញុំជាកូនរបស់ពួកគាត់តើខ្ញុំមានប្រតិកម្មបែបណាខ្ញុំមិនប្រកាសថាខ្ញុំអាចនឹងប្រឈមមុខបានល្អជាងពួកគាត់ខ្ញុំបានប្រាប់គាត់អញ្ចឹងកាលបើពេលវេលាចេះតែកន្លងទៅពួកយើងបាននិយាយគ្នាកាន់តែជ្រៅទៅជ្រៅទៅអំពីរឿងនេះខ្ញុំសប្បាយចិត្តដែលគាត់រងចាំរហូតទាល់តែខ្ញុំរឹងមាំហើយព្រោះខ្ញុំដឹងចេញពីបេះដូងថាពួកគាត់ស្រឡាញ់ខ្ញុំយើងនិយាយអំពីអារម្មណ៍និងសេចក្តីភ័យខ្លាចដែលយើងមានឲ្យគ្នាស្ដាប់ទៅវិញទៅមកពុកនឹងម៉ែជួយខ្ញុំឲ្យយល់ថាសទ្ធាបានធ្វើឲ្យពួកកើតឃើញថាខ្ញុំត្រូវកំណត់មកឲ្យស្នងតាមបំណងរបស់ព្រះជាម្ចាស់
ខ្ញុំគឺជាក្មេងដែលមានភាពមោះមុតក្លៀវក្លានិងសប្បាយរីករាយលោកគ្រូអ្នកគ្រូឪពុកម្ដាយរបស់ក្មេងដទៃមនុស្សប្លែកមុខតែងតែប្រាប់ពុកនិងម៉ែខ្ញុំថាខ្ញុំគឺជាកម្លាំងជំរុញចិត្តរបស់ពួកគេចំណែកខ្លួនគេគិតថាបើទោះបីជាការប្រឈមធំធេងប៉ុណ្ណាក៏ដោយក៏នៅតែមានមនុស្សជាច្រើនទៀតជួបនឹងការលំបាកជាងខ្ញុំ2-3 ឆ្នាំក្រោយមកនេះពុកនិងម៉ែនិយាយនឹងខ្ញុំត្រង់ៗតេតតងទៅនឹងសេចក្តីខ្លាចនិងសុបិនអាក្រក់ដែលតាមលងបន្លាចភ្លាមៗបន្ទាប់ពីខ្ញុំកើតតែប្រកាសណាស់ថានៅពេលដែលខ្ញុំកំពុងតែចម្រើនវ័យគិតមិនដែលនិយាយសំបីតែបន្តិចថាខ្ញុំមិនមែនជាកូនក្នុងក្តីស្រមៃដោយដែលគិតចង់បានអស់រយៈពេលជាច្រើនខែបន្ទាប់ពីខ្ញុំកើតម៉ែខ្លាចមើលថែខ្ញុំមិនកើតចំណែកពុកមើលមិនឃើញអំពីអនាគតដ៏មានក្តីសុខរបស់ខ្ញុំឡើយបារម្ភថាខ្ញុំមិនដឹងត្រូវរស់នៅយ៉ាងដូចម្តេចបើខ្ញុំមិនអាចជួយខ្លួនឯងបានទេនឹងមិនអាចមានបទពិសោធន៍ជីវិតធម្មតាបានគិតមានអារម្មណ៍ថាខ្ញុំនៅជាមួយព្រះជាម្ចាស់ប្រហែលជាល្អជាងគិតពិចារណាជម្រើសផ្សេងផ្សេងដែលមាននិងរួមទាំងការលើកខ្ញុំឲ្យអ្នកដទៃចិញ្ចឹមដោយលោកយាយលោកតាបានស្នើខ្លួនចិញ្ចឹមឲ្យប៉ុន្តែពុកនិងម៉ែបដិសេធពួកគាត់បានសម្រេចចិត្តថាជាទូនីតិរបស់ពួកគាត់ដែលត្រូវចិញ្ចឹមខ្ញុំឲ្យបានល្អបំផុតគាត់សោកសៅមួយសន្ទុះហើយក៏បានតាំងស្មារតីចិញ្ចឹមកូនប្រុសដែលពិការផ្នែករាងកាយឲ្យក្លាយទៅជាក្មេងធម្មតាតាមដែលអាចធ្វើបានអ្នកមិនអាចគ្រប់គ្រងរឿងដែលកើតឡើងចំពោះអ្នកបានរហូតនោះទេមានហេតុការណ៍នៅក្នុងជីវិតដែលមិនមែនជាកំហុសរបស់អ្នកឬក៏អ្នកមិនអាចបញ្ឈប់វាបានជម្រើសដែលអ្នកមានគឺព្រមចុះចាញ់ឬមួយក៏ស្វែងរកវិធីកសាងជីវិតដែលល្អជាងនេះខ្ញុំសូមឲ្យអ្នកចងចាំទុកថាគ្រប់យ៉ាងដែលកើតឡើងសុទ្ធតែមានហេតុនិងផលហើយនៅទីបំផុតនឹងមានលទ្ធផលល្អតាមមកកាលនៅពីក្មេងខ្ញុំគិតថាខ្លួនឯងប្រហែលជាក្មេងដែលគួរឲ្យស្រឡាញ់មានគ្រប់មានមន្តស្នេហ៍ពីធម្មជាតិនិងជាទីស្រឡាញ់ដោយក្មេងៗដទៃទៀតនៅលើលោកនេះការមិនដឹងដ៏គួរឲ្យសប្បាយនោះគឺជារឿងល្អកាលពីពេលនោះខ្ញុំមិនដឹងសោះថាខ្ញុំមិនដូចក្មេងដទៃហើយមិនដឹងថាមានការប្រឈមជាច្រើននៅថ្ងៃមុខខ្ញុំមានគំនិតថារបស់អ្វីដែលឲ្យយើងមកនឹងមិនហួសពីកម្លាំងដែលទទួលឡើយខ្ញុំហ៊ានធានាថាសម្រាប់ការអសមត្ថភាពគ្រប់យ៉ាងដែលអ្នកមានគឺអ្នកនឹងបានទទួលពរឲ្យមានសមត្ថភាពល្មមនិងអាចយកឈ្នះការប្រឈមទាំងឡាយបានព្រះជាម្ចាស់ទ្រង់ប្រទានភាពមោះមុតដ៏មហាសាលនិងទេពកោសលផ្សេងៗឲ្យខ្ញុំបន្តិចទៀតខ្ញុំនឹងពិសោធន៍ឲ្យអ្នកបានឃើញថាបើទោះបីជាខ្ញុំគ្មានដៃគ្មានជើងមានតែដងខ្លួនក៏ពិតមែនតែក៏ដូចជាក្មេងប្រុសដទៃទៀតដែលចូលចិត្តលេងអ្វីគ្រោះថ្នាក់និងហក់លោតជាដើមខ្ញុំចាប់ផ្ដើមហាត់បញ្ឈរខ្លួនដោយការយកថ្ងាសផ្ទប់ទៅនឹងក្រោមហើយក៏ធាក់ខ្លួនឡើងទៅលើរលើសខ្លួនឡើងទៅរួចពុកនិងម៉ែរបស់ខ្ញុំព្យាយាមរកវិធីដែលស្រួលជាងនេះឲ្យអស់ពេលយ៉ាងយូរប៉ុន្តែខ្ញុំនៅតែក្រៃណនៀលថានឹងរកវិធីដោយខ្លួនឯងម៉ែបានព្យាយាមជួយដោយយកពុកមកក្រាលឲ្យនៅលើកំរាលដើម្បីឲ្យខ្ញុំបានប្រើទាញខ្លួនឯងតែដោយហេតុផលមួយចំនួនបានធ្វើឲ្យខ្ញុំសម្រេចចិត្តថាការយកចិញ្ចាមទៅបុកនឹងជញ្ជាំងនិងបំរះឈរឡើងគឺជាវិធីដែលល្អជាងគេការធ្វើអ្វីដោយវិធីរបស់ខ្ញុំបើទោះបីជាពិបាកតែវាคล้ายទៅជាស្លាកសញ្ញាពាណិជ្ជកម្មរបស់ខ្ញុំទៅហើយការប្រើក្បាលគឺជាជំរើសតែមួយដែលខ្ញុំមានកាលពីដំបូងដំបូងនេះគឺជាការពិតដែលអភិវឌ្ឍរកសតិបញ្ញាដ៏ឆ្លាតវៃរបស់ខ្ញុំនៅក្នុងខណៈពេលជាមួយគ្នានេះខ្ញុំក៏ធ្វើឲ្យខ្លួនរឹងមាំដូចគោនិងមានថ្ងាសរឹងដូចជាក្រឹបកំភ្លើងហើយប្រកបណាស់ថាពុកនិងម៉ែរបស់ខ្ញុំតែងតែបារម្ភពីខ្ញុំរហូតការធ្វើជាឪពុកម្ដាយគឺជាបទពិសោធន៍ដ៏ពិបាកស្រាប់ទៅហើយសូម្បីតែចំពោះកូនដែលមានអាយុ32ឆ្នាំអាយុនៅពេលដែលខ្ញុំនិពន្ធសៀវភៅមួយក្បាលនេះឪពុកម្ដាយកូនតូចតែងតែនិយាយលេងសើចថាចង់ឲ្យកូនដំបូងចេញមកមានកាតាឡុកប្រើតែម្ដង
បាទទោះបីជានៅក្នុងសៀវភៅរបស់លោកបណ្ឌិតស្ប៉ុកក៏គ្មានមេរៀនណានិយាយអំពីក្មេងដូចជាខ្ញុំដែរដូច្នេះទើបខ្ញុំធំឡើងរឹងមាំជាងនិងហ៊ានធ្វើអ្វីឆ្កួតឆ្កួតរឿងភាកច្រើនដែលពុកម៉ែខ្លាចបំផុតដែលមិនអាចកើតឡើងបានទេប្រកាសណាស់ថាការចិញ្ចឹមខ្ញុំមិនមែនជារឿងងាយនោះឡើយខ្ញុំមិនដឹងថាភារៈដែលអ្នកកំពុងតែទូរេជាអ្វីខ្ញុំក៏មិនចង់ធ្វើជាអ្នកចេះថាធ្លាប់ប្រឈមទៅនឹងបញ្ហាដែលធ្លាប់ជួបប្រទះដែរតែសក្តិតមើលរឿងដែលពុកម៉ែរបស់ខ្ញុំធ្វើកាលពីខ្ញុំកើតមកទៅមើលថាពួកគាត់មានអារម្មណ៍បែបណានឹកមើលថាអនាគតនឹងងងឹតប៉ុណ្ណាលោកអ្នកអាចមើលមិនឃើញពន្លឺនៅចុងរោងភ្នំដ៏ងងឹតរបស់អ្នកនៅពេលនេះតែចូលអ្នកដឹងថាពុកម៉ែធ្លាប់នឹកគិតពីអនាគតរបស់ខ្ញុំមិនចាញ់រួចទៅហើយដូចគ្នាគាត់មិនដឹងថាថ្ងៃណាមួយកូនប្រុសរបស់គាត់មិនត្រឹមតែអាចមើលថែខ្លួនឯងបានទេនិងមានការងារល្អធ្វើតែប៉ុណ្ណោះទេតែថែមទាំងមានសេចក្តីសុខនិងពោពេញទៅដោយគោលដៅដ៏ស្រស់បំព្រងនៅក្នុងចិត្តទៀតផងរឿងភាកច្រើនដែលពុកម៉ែខ្លាចបំផុតដែលមិនដាល់កើតឡើងនោះទេប្រកាសណាស់ថាការចិញ្ចឹមខ្ញុំមិនមែនជារឿងងាយឡើយតែខ្ញុំគិតថាកើតប្រហែលជាចង់ប្រាប់អ្នកថាបើទោះបីជាមានរឿងប្រឈមខ្លាំងប៉ុណ្ណាតែយើងក៏មានរឿងសប្បាយរីករាយជាច្រើនដែរសរុបទៅខ្ញុំមានជីវិតកុមារភាពធម្មតាដែលគួរឲ្យអស្ចារ្យខ្ញុំសប្បាយនឹងការញ៉ោះលេងជាមួយនឹងបងប្អូនទាំងពីរគឺអេរ៉ុននិងមីឆែលដូចជាបងប្រុសផ្សេងផ្សេងទៀតដែរនៅពេលនេះជីវិតអ្នកអាចត្រដាប់ត្រដួសអាចសង្ស័យថានឹងមានសំណាងល្អទេខ្ញុំសូមប្រាប់ថាអ្នកប្រហែលជាគិតមិនដល់ថានឹងមានរឿងល្អល្អកំពុងតែរង់ចាំអ្នកប្រសិនបើអ្នកមិនព្រមចុះចាញ់សូមផ្ដោតទៅលើក្តីស្រមៃធ្វើគ្រប់យ៉ាងដើម្បីដេញតាមក្តីស្រមៃអ្នកមានកម្លាំងដើម្បីកែប្រែស្ថានភាពរបស់ខ្លួនសូមត្រឹមតែដេញតាមរបស់ដែលអ្នកប្រាថ្នាជីវិតរបស់ខ្ញុំគឺជារឿងផ្សងព្រេងដែលសរសេរមិនទាន់ចប់ជីវិតរបស់អ្នកក៏ដូចគ្នាដែរចាប់ដើមសរសេរមេរៀនដំបូងរបស់អ្នកឥឡូវនេះភ្លាមចូលដាក់ការផ្សងព្រេងសេចក្តីស្រឡាញ់និងសេចក្តីសុខចូលទៅនៅពេលដែលសរសេរសូមដំណើរជីវិតទៅតាមនោះផងជីវិតរបស់មនុស្សយើងគ្មានទេរឿងចៃដន្យខ្ញុំថ្លែងគ្រប់ខ្យល់ដកដង្ហើមចេញចូលគ្រប់ជំហាររបស់យើងត្រូវកំណត់រួចទៅហើយដោយព្រះជាម្ចាស់មិនមែនជារឿងចៃដន្យទេដែលមានក្មេងប្រុសគ្មានដៃគ្មានជើងម្នាក់ទៀតនៅក្នុងបន្ទប់នេះនៅពេលដែលខ្ញុំកំពុងតែនិយាយនោះដានីយ៉ែលញញឹមយ៉ាងស្រស់តាក់ទាញការចាប់អារម្មណ៍ពេញព្រះវិហារគ្រប់គ្នាស្ងៀមស្ងាត់នៅពេលដែលឪពុករបស់គេលើកគេឡើងមកបង្ហាញចិត្តខ្លួនខ្ញុំរូបភាពរបស់យើងទាំងពីរម្នាក់កំឡោះម្នាក់កូនក្មេងអ្នកជួបបញ្ហាដូចគ្នាញញឹមស្រស់រកគ្នាធ្វើឲ្យគ្រប់គ្នានៅទីនោះយំខ្សឹកខ្សួលការពិតខ្ញុំមិនមែនជាមនុស្សឆាប់យំងាយៗទេតែនៅពេលដែលឃើញមនុស្សនៅជុំវិញហូរទឹកភ្នែកសស្រាក់ទើបខ្ញុំមិនអាចទប់អារម្មណ៍បាននៅយប់នោះនៅផ្ទះខ្ញុំចាំបានថាខ្ញុំមិនបាននិយាយអ្វីសូម្បីតែមួយម៉ាត់សេចក្តីគិតដល់តែក្មេងម្នាក់នោះនិងអារម្មណ៍របស់គេដែលខ្ញុំធ្លាប់មាននៅគិតទៀតថាតើគេនឹងមានអារម្មណ៍បែបណានៅពេលដែលគេធំដឹងក្តីច្រើនជាងនេះនៅពេលដែលជួបភាពឈឺផ្សានិងមិនអាចទទួលបានការទទួលស្គាល់ដូចដែលខ្ញុំធ្លាប់បានជួបខ្ញុំខ្លោចផ្សាទៅនឹងសេចក្តីទុក្ខដែលគេត្រូវដើរឆ្លងកាត់តែបន្តិចក្រោយមកខ្ញុំក៏មានកម្លាំងចិត្តឡើងព្រោះដឹងថាពុកម៉ែខ្ញុំនិងខ្ញុំនឹងជួយរំលែកទុក្ខលំបាករបស់ពុកម៉ែក្មេងម្នាក់នោះនឹងអាចជួយបង្កើតក្តីសង្ឃឹមដល់គេផងខ្ញុំស្ទើរតែមិនអាចរងចាំប្រាប់ពុកម៉ែបានព្រោះដឹងច្បាស់ថាពួកគាត់ប្រកាសជាចង់ជួបក្មេងនិងពុកម៉ែរបស់គេហើយប្រកល់ក្តីសង្ឃឹមដល់ពួកគេពុកម៉ែរបស់ខ្ញុំឆ្លងកាត់រឿងនេះមកច្រើនដោយគ្មានអ្នកជួយណែនាំខ្ញុំដឹងថាពួកគាត់នឹងសប្បាយចិត្តដែលមានឱកាសជួយគ្រួសារនេះHelen Keller ជាអ្នកពិការភ្នែកនិងត្រចៀកថ្លង់តាំងតែពីមុនអាយុ2ឆ្នាំដោយសារតែជំងឺតែនាងនៅតែចម្រើនវ័យឡើងរហូតដល់ក្លាយទៅជាអ្នកនិពន្ធជាវេគ្មិន
និងសកម្មជនដើម្បីសង្គមដល់ល្បីឈ្មោះរបស់ពិភពលោកស្ត្រីដ៏ឆ្នើមរូបនេះពោលទុកថាសេចក្តីសុខពិតប្រាកដគឺបានមកពីភាពស្មោះត្រង់ចំពោះគោលបំណងដ៏មានតម្លៃសម្ដីនេះមានន័យថាយ៉ាងដូចម្តេចទៅសម្រាប់ខ្ញុំមានន័យថាលោកអ្នកត្រូវស្មោះត្រង់ចំពោះទេពកោសល្យរបស់អ្នកត្រូវបំពន់ឲ្យវាធំធាត់យកទៅចែករំលែកដល់អ្នកដទៃនិងមានសេចក្តីសុខទៅនឹងទេពកោសល្យនោះហើយថែមទាំងមានន័យថាឲ្យយើងដេញតាមរបស់ដែលធ្វើឲ្យយើងបានពេញចិត្តឆ្ពោះទៅរកការស្វែងរកអត្តន័យនិងបំពេញនូវភាពខ្វះចន្លោះដល់ជីវិតរង្វាន់ដ៏ធំបំផុតនឹងកើតឡើងបើអ្នកលះបង់ខ្លួនធ្វើឲ្យជីវិតអ្នកដទៃប្រសើរឡើងជាផ្នែកមួយនៃរបស់ដ៏អស្ចារ្យជាងខ្លួនអ្នកនិងបង្កើតភាពផ្លៃផ្សេងនៅក្នុងផ្លូវវិជ្ជមានឲ្យកើតឡើងលោកអ្នកអាចជាមនុស្សដែលមានភាពខ្វះចន្លោះតែក៏នៅតែបង្កើតភាពផ្លៃផ្សេងបានដោយសាកសួរក្មេងស្រីដែលបានផ្ញើអ៊ីមែលមកកាន់ www.livewithdaulim.org របស់លោកនិកវោជិសាលូមើលលោកនិកខ្ញុំមិនដឹងថាត្រូវចាប់ផ្ដើមនិយាយយ៉ាងម៉េចល្អនោះទេអញ្ចឹងសូមចាប់ផ្ដើមពីការណែនាំខ្លួនមុនចុះខ្ញុំអាយុ16ឆ្នាំសរសេរអ៊ីមែលនេះទៅរកលោកព្រោះបានមើលវីដេអូរបស់លោករឿងគ្មានដៃគ្មានជើងគ្មានកង្វល់ដែលមានលទ្ធផលចំពោះជីវិតនិងការជាសះស្បើយរបស់ខ្ញុំខ្ញុំនិយាយថាជាសះស្បើយព្រោះកំពុងតែជាពីសភាវៈដែលមិនឃ្លានអាហារឆ្នាំកន្លងទៅខ្ញុំចេញចូលមន្ទីរព្យាបាលអ្នកជំងឺរហូតជាពេលវេលាដ៏អាក្រក់បំផុតនៅក្នុងជីវិតខ្ញុំទើបតែចេញពីមន្ទីរពេទ្យនៅ California កាលនៅទីនោះខ្ញុំបានមើលវីដេអូរបស់លោកมันធ្លាប់មានកម្លាំងជំរុញចិត្តខ្លាំងមកពីមុនដូចនេះទេនៅក្នុងជីវិតរបស់ខ្ញុំលោកធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលរឿងរបស់លោកអស្ចារ្យខ្លាំងណាស់និងសត្វតែជាចំណុចវិជ្ជមានរលសម្ដីចេញពីមាត់របស់លោកទង្គិចចិត្តរបស់ខ្ញុំមិនអរគុណអ្វីមកពីមុនទេនៅក្នុងជីវិតនេះមានច្រើនលើកណាស់ដែលខ្ញុំគិតថាជីវិតខ្ញុំចាប់ហើយតែពេលនេះឃើញហើយថាជីវិតមនុស្សយើងគ្រប់គ្នាគឺសត្វតែមានគោលបំណងទាំងអស់ហើយគួរឲ្យគោរពចំពោះអ្វីដែលជារបស់ខ្លួនពិតមែនណាខ្ញុំមិនដឹងទេថាត្រូវនិយាយអរគុណលោកយ៉ាងដូចម្តេចសម្រាប់កម្លាំងចិត្តដែលទទួលបានមកពីវីដេអូរបស់លោកសង្ឃឹមថាថ្ងៃណាមួយនឹងបានជួបលោកនេះគឺជារឿងដែលខ្ញុំស្រមៃមុនស្លាប់លោកគឺជាមនុស្សដែលមានបុគ្គលិកលក្ខណៈល្អបំផុតលោកធ្វើឲ្យខ្ញុំសើចជារឿងដែលពិបាកនឹងធ្វើបាននៅក្នុងពេលដែលនៅក្នុងមន្ទីរព្យាបាលដោយសារតែលោកពេលនេះខ្ញុំរឹងមាំខ្លាំងណាស់និងដឹងខ្លួនថាខ្ញុំជាអ្នកណាហើយមិនខ្វល់ថាអ្នកដតីគិតយ៉ាងម៉េចចំពោះខ្ញុំទេនឹងឈប់បន្ទោសខ្លួនឯងតទៅទៀតហើយលោកបង្រៀនឲ្យខ្ញុំចេះផ្លាស់ប្ដូរពីរឿងអវិជ្ជមានឲ្យក្លាយទៅជារឿងវិជ្ជមានសូមអរគុណដែលបានជួយជីវិតខ្ញុំនិងធ្វើឲ្យជីវិតរបស់ខ្ញុំផ្លាស់ប្ដូរខ្ញុំមិនដឹងជាត្រូវអរគុណលោកយ៉ាងម៉េចទើបសមល្មមគ្រប់គ្រាន់ទេលោកគឺជាវីរៈបុរសរបស់ខ្ញុំខ្ញុំមានអារម្មណ៍អរគុណដែលបានទទួលសម្បត្តិបែបនេះជាច្រើននេះដូចជាផ្លាយទៅទៀតដែលកាលពីក្មេងខ្ញុំមានអារម្មណ៍មិនអឡោះអាឡ័យទៅនឹងជីវិតហើយបាននិយាយអំពីរឿងជួយអ្នកដតីវិញគឺរឹតតែមិនចាំបាច់និយាយដល់អ្នកអាចកំពុងតែស្វែងរកអត្តន័យនៅក្នុងជីវិតតែខ្ញុំគិតថាអ្នកមិនអាចមានជីវិតពេញលេញបានទេបើអ្នកមិនជួយអ្នកដតីយើងសិតតែរំពឹងចង់ប្រើចំណេះដឹងនិងសមត្ថភាពឲ្យមានប្រយោជន៍ជាជាងការរកប្រាក់ចិញ្ចឹមជីវិតខ្លួនឯងត្រឹមតែមួយថ្ងៃមួយថ្ងៃពិភពលោកយើងសពថ្ងៃនេះបើទោះបីជាយើងអាចនឹកគិតថាភាពទទេខាងចិត្តវិញ្ញាណមកដំណាលគ្នាទៅនឹងភាពស្វាស្វែងរកវត្ថុតែក៏សូមដាស់តឿនជាញឹកញាប់ថាការបំពេញនៃការខ្វះចន្លោះมันបានតាក់ទងទៅនឹងការបានធ្វើជាម្ចាស់នៃវត្ថុផ្សេងៗនោះឡើយមានមនុស្សព្យាយាមធ្វើរឿងផ្លាយផ្លាយបំផុតដើម្បីបំពេញជីវិតខ្លួនឯងពួកគេអាចផឹកស្រាបៀកន្លះកេះសេពគ្រឿងញៀនដើម្បីបំភ្លេចរឿងជំនាញខ្លួនអាចកែប្រែរាងកាយដើម្បីឲ្យត្រូវទៅតាមស្តង់ដារសម្រស់ដែលគេសន្មត
អាចធ្វើការបានពេញមួយជីវិតដើម្បីទៅឲ្យដល់គោលដៅខ្ពស់បំផុតក្រិនតែដើម្បីជោគជ័យនោះក៏ត្រូវគេអូសទម្លាក់ដោយគ្មានត្រាប្រណីត្រឹមតែមួយប្រព្រឹត្តភ្នែកតែអ្នកដែលយល់អំពីជីវិតបំផុតរមែងតែដឹងថាការមានសេចក្តីសុខរយៈពេលវែងមិនមែនបានមកដោយងាយៗឡើយបានអ្នកជ្រើសរើសយកសេចក្តីសុខបណ្ដោះអាសន្នអ្នកនឹងបានទទួលនូវសេចក្តីសុខបណ្ដោះអាសន្នព្រមទៅនឹងការសោកសៅដែលមានតម្លៃតិចអ្នកក៏នឹងបានតិចបានមកថ្ងៃនេះស្អែកឡើងក៏បាត់ទៅវិញជីវិតមិនមែនជារឿងនៃការមានឡើយគឺជារឿងនៃការដែលយើងជាអ្វីទោះនៅជុំវិញខ្លួនអ្នកមានរបស់របរដែលប្រើលុយទិញបានក៏ដោយក៏អ្នកអាចនឹងកើតទុក្ខបានដូចជាមនុស្សដែលទើបនឹងកើតទុក្ខដូចគ្នាខ្ញុំស្គាល់មនុស្សជាច្រើនដែលមានរាងកាយសពគ្រប់តែបើជាគ្មានសេចក្តីសុខសូម្បីតែពាក់កណ្ដាលនៃសេចក្តីសុខដែលខ្ញុំមានតាមរយៈការធ្វើដំណើរខ្ញុំបានឃើញមនុស្សរស់នៅតាមតំបន់អនាថាបតីនៅក្នុងទីក្រុងមុំបៃនិងមន្ទីរចិញ្ចឹមក្មេងកំព្រានៅអាហ្វ្រិកសបៃរីរាយជាងអ្នករស់នៅផ្ទះស្កឹមស្កៃទៅទៀតហេតុអ្វីបានជាដូច្នេះអ្នកនឹងជួបការពេញចិត្តនៅពេលដែលអ្នកបានប្រើសមត្ថភាពនិងឆ្លក់វង្វេងទៅនឹងរឿងដែលអ្នកធ្វើសូមសម្លឹងមើលសេចក្តីសុខដែលបានមកងាយងាយឲ្យយល់ហាម5ការស្វាស្វែងរកចង់បាននៅវត្ថុដូចជាផ្ទះធំស្កឹមស្កៃសម្លៀកបំពាក់ស្អាតស្អាតឬក៏រថយន្តទំនើបទំនើបជំងឺបើខ្ញុំបានអានេះខ្ញុំនឹងមានសេចក្តីសុខជារបស់បន្លំភ្នែកឬក្រាន់តែជារឿងជឿតតគ្នាតែប៉ុណ្ណោះបើអ្នកក្រាន់តែចង់ស្វែងរកសេចក្តីសុខខុសពីវត្ថុទេអ្នកនឹងគ្មានថ្ងៃគ្រប់គ្រាន់ឡើយចូលសម្លឹងនៅជុំវិញខ្លួនសម្លឹងមើលនៅក្នុងខ្លួនរបស់អ្នកកាលពីក្មេងខ្ញុំគិតថាបើព្រះជាម្ចាស់ប្រទាននំខេកមកឲ្យខ្ញុំប្រហែលជាមានសេចក្តីសុខពេញមួយជីវិតស្ដាប់ទៅដូចជាមិនមែនជារឿងអាត្មានិយមទេបើអ្នកផ្សេងគេមានដៃមានជើងតែដូចដែលអ្នកបានដឹងអញ្ចឹងខ្ញុំដឹងថាខ្ញុំមានសេចក្តីសុខនិងបំពេញនូវភាពខ្វះចន្លោះដល់ជីវិតដោយមិនចាំបាច់មានដៃមានជើងហើយដានីយ៉ែលក៏បានជួយបញ្ជាក់នៅគំនិតនេះបាត់ពិសោធន៍នៃការចូលទៅជួយគេនិងគ្រួសារធ្វើឲ្យខ្ញុំរំលឹកបានថាខ្ញុំកើតមកដើម្បីអ្វីបន្ទាប់ពីនិយាយរឿងនេះឲ្យគ្រួសារដានីយ៉ែលបានស្ដាប់រួចហើយយើងសប្បាយចិត្តខ្លាំងណាស់នៅពេលដែលបានដឹងនៅពេលក្រោយថាសម្ដីដំបូងដានីយ៉ែលនិយាយនឹងឪពុកម្ដាយរបស់គេពេលដែលគេធំល្មមអាចនឹងនិយាយបាននោះគឺហែលទឹកដូចនិកពេលនេះដានីយ៉ែលក៏ខ្លាយទៅជាអ្នកហែលទឹកដ៏ពូកែដូចគ្នាខ្ញុំមិនដឹងជាត្រូវប្រាប់អ្នកយ៉ាងដូចម្ដេចទេរឿងនេះបានធ្វើឲ្យខ្ញុំសប្បាយចិត្តប៉ុណ្ណាការឃើញដានីយ៉ែលបានប្រយោជន៍អំពីបទពិសោធន៍របស់ខ្ញុំធ្វើឲ្យជីវិតរបស់ខ្ញុំមានន័យកាន់តែខ្លាំងបើទោះបីជារឿងរ៉ាវរបស់ខ្ញុំមិនមានឥទ្ធិពលដល់ជីវិតអ្នកណាក៏ដោយក្រិនតែភាពមោមុតរបស់ខ្ញុំដានីយ៉ែលដែលចង់ហែលទឹកដូចជានេះវាគ្រប់គ្រាន់ណាស់ទៅហើយនឹងធ្វើឲ្យជីវិតរបស់ខ្ញុំនិងសេចក្តីលំបាកទាំងប៉ុន្មានដែលជួបមកមានអត្ថន័យការដឹងច្បាស់អំពីគោលបំណងរបស់អ្នកមានអត្ថន័យសំខាន់បំផុតខ្ញុំហ៊ានធានាថាអ្នកក៏មានរបស់ដែលនឹងធ្វើឲ្យកើតប្រយោជន៍ដល់ពិភពលោកបានដូចគ្នាដែរនៅពេលនេះអ្នកអាចមើលមិនទាន់ឃើញតែអ្នកអាចនឹងប្រហែលជាមិនបានមកនៅលើโลกនេះទេបើគ្មានរបស់នេះខ្ញុំដឹងច្បាស់ថាព្រះជាម្ចាស់ទ្រង់មិនធ្វើផ្លាំងផ្លិតឡើយតែព្រះអង្គបង្កើតបដិហាឲ្យកើតឡើងខ្ញុំគឺជាមនុស្សម្នាក់នៃបដិហានោះហើយអ្នកក៏ដូចគ្នាคลิปวิดีโอរបស់ខ្ញុំនៅក្នុង YouTube ដែលទទួលបានការពេញនិយមបំផុតមួយគឺវីដេអូលេង Spadeboard ស្គីលេងទឹករលកលេងតន្ត្រីលេងត្រេះកូនគោលដួលក្រោកនិយាយទៅកាន់អ្នកទស្សនាហើយដែលល្អបំផុតនោះគឺការបានមនុស្សល្បីៗជាច្រើនមកអោបជាទូទៅរឿងទាំងនេះគឺជាសកម្មភាពធម្មតាដែលអ្នកណាក៏អាចធ្វើបានមែនទេចុះហេតុអ្វីបានជាវីដេអូមួយនេះមានអ្នកចូលមើលរាប់លានដងទ្រឹស្ដីរបស់ខ្ញុំគឺមនុស្សត្រូវអូសទាញឲ្យចូលមកមើលព្រោះខ្ញុំប្រើជីវិតដូចជាគ្មានដែនកំណត់ទាំងដែលខ្ញុំមានដែនកំណត់ជាច្រើនផ្នែកកាយសម្បទាខ្ញុំតែងតែទទួលបាននូវសំណួរទាំងនេះជាញឹកញាប់ណាស់
Nick ហេតុអ្វីបានជាលោកមានសេចក្តីសង្ឃម្លេះអ្នកអាចកំពុងតតាំងទៅនឹងការប្រជុំរបស់អ្នកដូច្នេះខ្ញុំនឹងប្រាប់ចម្លើយងាយៗត្រង់ទៅត្រង់មកឲ្យស្ដាប់ខ្ញុំស្វែងរកសេចក្តីសុខឃើញនៅពេលដែលខ្ញុំគិតថាបើទោះបីជាខ្ញុំមិនពេញលេញតែខ្ញុំជា Nick Voichik ដែលបរិបូរហើយខ្ញុំគឺជាលទ្ធផលច្នៃប្រឌិតរបស់ព្រះជាម្ចាស់ដែលទ្រង់ច្នៃចេញមកទៅតាមព្រះទ័យនិយាយបែបនេះមិនមែនមានន័យថាខ្ញុំគ្មានអ្វីត្រូវកែខៃនោះទេខ្ញុំព្យាយាមធ្វើជាមនុស្សល្អកាន់តែខ្លាំងជាងមុនជានិច្ចដើម្បីឲ្យខ្ញុំបានបម្រើព្រះអង្គនិងពិភពលោកនេះបានកាន់តែច្រើនខ្ញុំជឿថាជីវិតរបស់ខ្ញុំគ្មានដែនកំណត់ហើយចង់ឲ្យលោកអ្នកមានអារម្មណ៍បែបនេះចំពោះជីវិតរបស់អ្នកដែរបើទោះបីជាជីវិតរបស់អ្នកមានការប្រឈមខ្លាំងប៉ុណ្ណាក៏ដោយខណៈដែលយើងកំពុងតែត្រៀមចេញដំណើរជាមួយគ្នានេះខ្ញុំចង់ឲ្យអ្នកចំណាយពេលបន្តិចរកនឹកដែនកំណត់ដែលអ្នកយកមកដាក់នៅក្នុងជីវិតឬក៏បណ្ដោយឲ្យអ្នកដទៃចូលមកនៅពេលនេះសាកគិតទៅមើលថាតើវានឹងទៅជាយ៉ាងណាដែលបានរួចផុតពីដែនកំណត់ទាំងនេះជីវិតរបស់អ្នកនឹងទៅជាយ៉ាងណាទោះរឿងអ្វីៗក៏អាចទៅរួចទាំងអស់